សូមនមស្ការចំពោះព្រះធិរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងនិងធ្វើសេចក្តីរាប់អានចំពោះអវសោលោកអ្នកដែលមានអាយុជាព្រះអនុធិរៈចម្រើនពរពុទ្ធបរិស័ទអស់លោកសារសពរោះប្រស្រីទាំងអស់ដែលកំពុងតែទស្សនានិងស្ដាប់នៅធម្មទេសនាបច្ឆាវិស័យជនីតែកតិនរឿងពុទ្ធប្រវត្តិនៅក្នុងវគ្គនេះគឺបន្តនៅក្នុងសំណួរដែលលើកឡើងនៅវីដេអូវគ្គមុនគឺដល់សំណួរទី64ដែលបរិយាយអំពីអនុជនជនៈទាំង80របស់ព្រះសម្មាសម្ពុទ្ធនៅក្នុងសំណួរបន្តគឺសំណួរទី65គឺលើកឡើងសួរទៅប្រគុណម្ចាស់ព្រះអនុថែថាតើព្រះមហាបុរសគឺព្រះសម្មាសម្ពុទ្ធយើងនឹងប្រកបទៅដោយមង្គលប៉ុន្មានយ៉ាងហើយនៅក្នុងមង្គលនោះគឺអ្វីខ្លះសូមព្រះអនុថែមេត្តាជួយរៀបរាប់ពន្យល់នៅក្នុងមង្គលរបស់ព្រះមហាបុរសដើម្បីចែកប្រគេនជូនពុទ្ធបរិស័ទអស់លោកទាំងអស់បានស្ដាប់ផងសូមនិមន្តណាសូមអរគុណសូមឱកាសដើម្បីចម្រើនពរញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ណាដើម្បីចម្រើនពរសម្ដែងអំពីមង្គលរបស់ព្រះសម្មាសម្ពុទ្ធព្រមគ្រូជាអង្គម្ចាស់នៃយើងដែលកើតឡើងដោយសារបុណ្យបារមីដែលព្រះអង្គបានកសាងនៅក្នុងសង្សារវដ្តនេះដ៏ច្រើនក្រៃលែងធ្វើឲ្យព្រះវរកាយរបស់ព្រះអង្គនឹងឯងមានលក្ខណៈពិសេសប្លែកជាងមនុស្សសត្វធម្មតាមង្គលរបស់ព្រះអង្គគឺព្រះមហាបុរសនៃយើងព្រះអង្គប្រកបដោយមង្គល108ក្រដាលមង្គល108នោះគឺមាននៅនឹងផ្ទៃប្របាទទាំងគូដែលប្រកបទៅដោយលេលៈកងចក្រណាមួយម្ខាងនៅត្រង់ពាក់កណ្ដាលបាទនៃប្របាទរបស់ព្រះអង្គឯកងចក្រនោះគឺមានកាំ1000ប្រកបទៅដោយកងនិងដុំបរិបូរដោយអាការៈទាំងពួងទាំងក្រៅជុំវិញកងចក្រនោះគឺប្រដាប់ទៅដោយរូបមង្គល108យ៉ាងគឺរូបលំពេង1រូបកញ្ចក់ឆ្លោះរូប1រូបផ្កានួនស្រី1រូបខ្សែសយ1រូបសង្វា1រូបថាសមាស1រូបជើងតាំង1រូបមច្ឆាទាំងគូ1រូបប្រាសាទ1រូបកង្វេ1រូបសសរខឿន1រូបស្វេតឆ័ត្រ1រូបប្រខ័ណ្ឌ1រូបផ្លិតស្លឹកថ្នោត1រូបផ្លិតកន្ទុយកងោក1រូបផ្លិតវាលវិជនី1រូបមកុដ1រូបបាត1រូបកំឡោកំរងផ្កាម្លិះ1រូបផ្កាអបុលខៀវ1រូបផ្កាអបុលស1រូបផ្កាអបុលក្រហម1រូបផ្កាឈូកក្រហម1រូបផ្កាឈូក1រូបឆ្នាំងពេញទៅដោយទឹក1រូបថាពេញទៅដោយទឹក1រូបមហាសមុទ្រទាំង4 1រូបភ្នំចក្រវាល1រូបព្រៃហេមពៀន1រូបភ្នំសនេរូប1និងរូបប្រចាន1រូបព្រះអាទិត្យ1រូបពួកផ្កាយអ្នកខត្តរឹក1រូបទ្វីបធំទាំង4 1រូបទ្វីបតូចទាំង1001រូបស្ដេចបរមចក្រពត្តិព្រមទាំងបរិវារ1រូបសំងតខេណាវត្ត1រូបសវណ្ណមច្ឆា1រូបចៈទាំងគូ1រូបស្ទឹងទាំង7 1រូបស្រះធំទាំង7 1រូបភ្នំបរិភ័ណ្ឌទាំង7 1រូបស្ដេចក្រុត1រូបក្រពើ1រូបតុងជ័យតុងសម្ពុតទាំងផ្នត់1រូបរតនបលាំង1រូបកៅអី1រូបភ្នំកៃលាស1រូបរាជសី1រូបជាខរាជ1រូបដំរីអេរាវ៉ាន់1រូបស្ដេចវលីហកៈ1រូបព្រះបាទវាសុកៃនិគរាជ1រូបស្ដេចហង្ស1រូបមន់ព្រៃ1រូបគោឧសភរាជ1រូបស្ដេចដំរី
ឧបោសថៈ1រូបស្ដេចដំរីឆាត់តន1រូបមករមាស1រូបមហាព្រំមុខ4 1រូបផ្ទះមាស1រូបអណ្ដើកមាស1រូបមេគោព្រមទាំងកូន1រូបកណោឈ្មោល1រូបកណោញី1រូបសត្វករវឹក1រូបសត្វក្រៀល1រូបសត្វកងោក1រូបសត្វចាក្រពាក1រូបស្ដាច់សត្វក្រលិត1រូបឆកាមាវចរៈទេវលោកទាំង6ជាន់1រូបសោលាសមហាព្រំទាំង16ជាន់1ត្រូវជាមង្គល108ប្រការណាជាបរិវារចោមរោមកងចាក់ធំណានៅត្រង់កណ្ដាលបាទនៃព្រះបាទទាំងគូឆ្វេងស្ដាំរបស់ព្រះអង្គនឹងដូចគ្នាទាំងអស់ណាសូមព្រះមហាថែព្រះអង្គនិមន្តជ្រាបសាធុសាធុសាធុព្រះរូបថែបានបញ្ជាក់នៅក្នុងមង្គលទាំងអស់គឺ108ដែលមាននៅត្រង់កណ្ដាលនៃព្រះបាទទាំងគូបានន័យថាទាំងឆ្វេងទាំងស្ដាំនឹងគឺដូចគ្នាអញ្ចឹងបានន័យថាបើគិតមើលទៅនៅក្នុងមហាពរិសិលក្ខណៈទាំង32ប្រការទាំងអនុជញ្ជនៈ80ទាំងមង្គល108គឺមាននៅក្នុងព្រះមហាបុរសដែលជាអង្គនៃព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់នៅក្នុងសំណួរទី66បន្តតើលក្ខណៈនៃបុរិសលក្ខណៈទាំង32ប្រការអនុជញ្ជនៈទាំង80ហើយនិងមង្គលទាំង108តើមានចំពោះតែព្រះបរមសម្ពុទ្ធសមណគោតមនឹងឬក៏ព្រះពុទ្ធមុនហ្នឹងមានដូចព្រះសមណគោតមយើងដែរអនុថែសុំនិមន្តវិស័យជនីកណាសុំអរប្រគុណចំពោះបញ្ហាមហាបរិស័កលក្ខណៈទាំង32ប្រការអនុជញ្ជនៈ80មង្គល108នេះគឺកើតមានចំពោះព្រះពុទ្ធគ្រប់ព្រះអង្គព្រោះអីព្រោះថាព្រះពុទ្ធគ្រប់ព្រះអង្គហ្នឹងគឺលោកសត្វតែបានកសាងមកពេញលិញបរិបោហើយនៅបារមីញាណដើម្បីបានត្រាស់ជាព្រះពុទ្ធអញ្ចឹងចុងក្រោយក្នុងកំណើតនៃព្រះអង្គដែលត្រូវបានត្រាស់ជាព្រះពុទ្ធនេះពេលដែលព្រះអង្គប្រសូតមកនៅក្នុងលោកនេះគឺថាព្រះអង្គត្រូវតែមាននៅមហាបរិស័កលក្ខណៈ32ប្រការអនុជញ្ជនៈ80ហើយនឹងមង្គល108ហ្នឹងគឺដូចគ្នាទាំងអស់ព្រោះបុណ្យរបស់ព្រះពុទ្ធហ្នឹងគឺបុណ្យស្មើគ្នាទាំងអស់ទាំងមហាបរិស័កលក្ខណៈទាំងអនុជញ្ជនៈទាំងមង្គលហ្នឹងគឺកើតឡើងដោយកម្លាំងនៃបុណ្យបារមីដែលលោកបានកសាងមកពីអតីតជាតិដោយគ្រប់គ្រាន់ហើយទើបមានដូចគ្នាទាំងអស់កណាសូមនិមន្តជ្រាបសាធុអញ្ចឹងបានន័យថាព្រះពុទ្ធជាអង្គម្ចាស់គ្រប់ជំនាន់ទោះបីព្រះពុទ្ធនៅក្នុងផតកម្មយើងនេះក្តីព្រះពុទ្ធនៅក្នុងកັບមុនក្តីបានន័យថាគ្រប់ព្រះអង្គទាំងអស់ឲ្យតែជាព្រះពុទ្ធអង្គត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណគឺតែងតែមាននៅមហាបុរិសលក្ខណៈទាំង32ប្រការអនុជញ្ជនៈទាំង80ឬក៏មង្គលទាំង8អញ្ចឹងបានន័យ108អញ្ចឹងបានន័យថានៅក្នុងព្រះពុទ្ធគ្រប់ព្រះអង្គហ្នឹងគឺមានដូចគ្រប់អង្គដូចអង្គដូចគ្នាទាំងអស់បានន័យថាមិនមែនពុទ្ធអង្គនេះមានប៉ុណ្ណេះពុទ្ធអង្គនោះមានប៉ុណ្ណោះទោះបីពុទ្ធអង្គខ្លះមានបជនវែងពុទ្ធអង្គខ្លះមានបជនអវសាមិនបានវែងឬក៏ពុទ្ធជាអង្គម្ចាស់នៃយើងសមណគោតមនឹងលោកមានបជនត្រឹម80ព្រះវសាក៏នៅតែមានលក្ខណៈដូចពុទ្ធមុនបានន័យថាដូចគ្នាទាំងអស់អង្គអញ្ចឹងនៅក្នុងបញ្ហាកម្មនេះខ្ញុំកណាក៏បានស្ដាប់បានយល់បានចូលចិត្តនៅក្នុងសំណួរនេះនៅក្នុងសំណួរទី67ត្រង់ចំណុចដែលថាការសរសើរលក្ខណៈប្រកាយនៃព្រះមហាបុរសគឺទាល់តែជាហេតុឲ្យមានពាក្យទំនាយពីរយ៉ាងតើពាក្យទំនាយទាំងពីរយ៉ាងនោះមានប្រយោជន៍ដូចម្ដេចខ្លះទើបបានការសរសើរនៅព្រះវរកាយរបស់ព្រះលក្ខណៈនៃព្រះកាយរបស់ព្រះមហាបុរស
ត្រូវតែមានទំនាយទាំងពីរយ៉ាងនោះអញ្ចឹងសូមព្រះអនុថែមេត្តាវិសេចជនីនៅក្នុងសំណួរទី67នេះសូមនិមន្តកណាសូមអរព្រគុណព្រះមហាថែចំពោះបញ្ហាទំនាយទាំងពីរប្រការដែលយើងបានស្ដាប់ពីខាងដើមមកថាព្រះបរមពោធិសត្វជាអង្គម្ចាស់នៃយើងបើព្រះអង្គនៅជាគ្រហស្ថនឹងបានសោយរាជ្យជាស្ដេចចក្រពត្តិហើយបើសិនជាព្រះអង្គទ្រង់ចេញភ្នោះនឹងព្រះអង្គបានត្រាស់ជាព្រះពុទ្ធណាក្នុងទម្រាយនេះដោយអនុលោមទៅតាមព្រះវរកាយរបស់ព្រះអង្គណាហើយសេចក្តីត្រាស់ដឹងមិនមែនជាប់ជំពាក់ដោយរូបកាយក៏ពិតមែនហើយក៏ប៉ុន្តែគុណធម៌គឺសេចក្តីល្អរបស់មនុស្សដោយច្រើនច្រើនហ្នឹងគឺតែមាននៅក្នុងសន្តាននៃអ្នកដែលមានរូបកាយដែលនាំឲ្យកើតនៅសេចក្តីស្រឡាញ់រាប់អានមិនសូវមាននៅក្នុងសន្តាននៃមនុស្សអ្នកមានរូបរាងកាយមិនសមរម្យនោះទេការមានរូបកាយប្រកបដោយលក្ខណៈដ៏ល្អបែបនេះគឺថារមែងនាំឲ្យកើតនៅសេចក្តីជ្រះថ្លារបស់ពួកជនដ៏ច្រើនអ្នកធ្ងន់នៅក្នុងរូបដែលហៅថារូបបមានិកាណាគឺបុគ្គលខ្លះនៅក្នុងលោកនេះជាអ្នកធ្ងន់ដោយរូបទោះបីស្ដាប់ធម៌របស់ព្រះអង្គឬក៏បានឮសំឡេងរបស់ព្រះអង្គនឹងគឺអត់ទាន់ជ្រះថ្លាទេតរតែឃើញព្រះវរកាយដ៏ល្អដ៏វិសេសវិសាលដ៏ស្អាតផរផង់របស់ព្រះអង្គហើយក៏កើតនៅសេចក្តីជ្រះថ្លាពេញចិត្តនៅក្នុងរូបរបស់ព្រះអង្គរួចក៏ចូលទៅគៀកទៅក្បែរព្រះអង្គទើបជាឱកាសដែលព្រះអង្គសម្ដែងព្រះធម៌ប្រោសទៅដល់បុគ្គលនោះដឹកនាំដល់បុគ្គលនោះណាដែលយើងហៅថារូបបមានិកាជាហេតុនាំឲ្យមនុស្សពួកដតីទៀតនឹងកើតសេចក្តីជ្រះថ្លាជាខាងដើមទាំងការសរសើរលក្ខណៈនៃព្រះកាយដែលមានប្រយោជន៍នៅក្នុងការចង្អុលឲ្យឃើញថាជាភេជ្ជៈដែលគួរទទួលរាប់រងនៅព្រះពោធិញ្ញាណទាំងនាំឲ្យកើតនៅសេចក្តីជ្រះថ្លាក្នុងខាងដើមយ៉ាងនេះឯងព្រះជាតិទទួលរាប់រងព្រះបរមពោធិសត្វបានដូចម្តេចព្រះកាយប្រកបទៅដោយលក្ខណៈដ៏វិសេសវិសាលក៏ទទួលរាប់រងព្រះពោធិញ្ញាណបានដូច្នោះដែរហេតុនេះហើយបានជាលោកសរសើរនៅព្រះវរកាយរបស់ព្រះអង្គនេះទុកមកកណាសូមព្រះមហាថែព្រះអង្គនិមន្តជ្រាបសាធុសាធុអញ្ចឹងលក្ខណៈដែលពិសេសនៅការដែលទំនាយទាយលក្ខណៈទាំងពីរហ្នឹងមានលក្ខណៈពិសេសដូចអ្វីដែលព្រះអនុថែបានបញ្ជាក់បកស្រាយនៅក្នុងសំណួរទី67នឹងចឹងឥឡូវនេះគឺឈានមកដល់សំណួរទី68ដែលនៅក្នុងសំណួរនេះលើកឡើងបន្តទៅទៀតថាតើព្រះមហាបុរសរបស់យើងដែលប្រសូតមកនឹងក្រោយមកមានព្រះនាមអ្វីដែលព្រះមេដាឬក៏ព្រះបៃតាឬក៏ព្រះជវងនឹងបានប្រទាននាមថាតើមហាបុរសរបស់យើងនឹងមានព្រះនាមអ្វីហើយហេតុអ្វីបានជាញាតិវង្សទាំងអស់នឹងព្រមព្រៀងថ្វាយព្រះនាមព្រះអង្គថាជាព្រះនាមដូច្នោះសូមមនុស្សថែមេត្តាវិស័យជនីសូមប្រគំចាស់ញាតិញោមពុទ្ធបរិស័ទស្ដាប់តកតងទៅនឹងបញ្ហាព្រះនាមរបស់ព្រះអង្គព្រះនាមរបស់ព្រះអង្គដែលព្រះអង្គប្រសូតចាកអតោពមេដាមកទាំងប្របីដាពមេដាញាតិវង្សសានុវង្សនឹងគឺបានប្រទាននៅនាម2ដល់ព្រះអង្គនាមទី1គឺនាមថាអង្គិរស័កណានាមអង្គិរស័កនេះព្រោះដោយហេតុថាព្រះអង្គពេលប្រសូតមកនឹងគឺព្រះអង្គមានព្រះរស្មីភ្លឺចេញមកអំពីព្រះវរកាយរបស់ព្រះអង្គណាភ្លឺចិញ្ចាំងចិញ្ចែកណាគួរជាទីជ្រះថ្លាណាដែលមានព្រះនាមម្យ៉ាងទៀតនោះគឺនាមថាសិទ្ធដ្ឋៈណាសិទ្ធដ្ឋៈនេះព្រោះហេតុថាព្រះអង្គគឺជាអ្នកធ្វើឲ្យសម្រេចនៅប្រយោជន៍គ្រប់យ៉ាងប្រយោជន៍ដល់ច្រើនដល់សត្វលោកទាំងពួងណាខាងក្រោយមកគឺទើបមានព្រះនាមម្យ៉ាងទៀតហៅថាគោដំដោយអំណាចនៃព្រះអង្គគឺជាគោត្រត្រកូលកណាសូមព្រះមហាថែព្រះអង្គនិមន្តជ្រាបសាធុសាធុអញ្ចឹងព្រះនាមហ្នឹងបើគិតទៅមានប្រហូតដល់ទៅ3
គឺ1ព្រះនាមព្រះអង្គិរស័ក1 2គឺព្រះនាមព្រះសថតថ1ហើយ3គឺព្រះនាមបកោដំនឹង1អញ្ចឹងចំណុចទាំង3ដែលប្រគុណម្ចាស់ពុទ្ធបរិស័ទបានស្ដាប់ឮព្រះអនុថែបច្ចអំបញ្ញមិញគឺព្រះអង្គិរស័កព្រោះតែព្រះអង្គមានព្រះរស្មីចេញអំពីព្រះវរកាយរបស់ព្រះអង្គហើយចំណែកព្រះសថតថគឺបានន័យថាអ្នកដែលញ៉ាំងប្រយោជន៍ឲ្យសម្រេចដល់សត្វលោកទាំងពួងចំណែកនាមដែលថាបកោដំដោយអំណាចរបស់កោត្រត្រកូលអញ្ចឹងបានន័យថានាមរបស់ព្រះអង្គដែលយើងធ្លាប់ឮភាកច្រើនតែព្រះកោដំហ្នឹងហើយព្រះកោដំបរមគ្រូហើយពីមុនសាងពភ្នោះធ្លាប់ឮព្រះនាមថាព្រះសថតថហ្នឹងហើយឯចំណែកព្រះអង្គិរស័កហ្នឹងយើងអត់សូវដែលបានឮធម្មកថាលោកសំដែងធម៌លោកទេសនាក៏មិនសូវបានឮពាក្យថាព្រះអង្គិរស័កអញ្ចឹងហើយបានថ្ងៃនេះបានជ្រាបបានដឹងអំពីព្រះនាមរបស់ព្រះមហាបុរសដែលលោកបានប្រសូតហើយគឺបាននាមមកគឺព្រះអង្គិរស័កព្រះសថតថនិងព្រះកោដំឬហៅថាកោដំនៅក្នុងសំណួរទី69ពេលដែលព្រះមហាបុរសព្រះអង្គទ្រង់ប្រសូតហើយទាយលក្ខណៈអីសពគ្រប់អស់ហើយហេតុអីបានព្រះបាទសិរីសុទ្ធោទនៈដែលជាព្រះវរៈព្រះវររាជបិតាហ្នឹងព្រះអង្គបានតាំងព្រះរាជអរោះដោយរក្សាខ្ជាប់ខ្ជួនហើយបានចេញព្រះរាជបញ្ជាទោះបីជាយ៉ាងណាក៏ដោយមិនឲ្យព្រះរាជអរោះហ្នឹងឃើញដោយហេតុផ្សេងផ្សេងភាគច្រើនហ្នឹងគឺរក្សាដោយភាពមើងម៉ាត់បំផុតចំពោះព្រះមហាបុរសគឺព្រះសិទ្ធត្ថតើចំណុចនេះមានមូលហេតុអ្វីទៅព្រះអនុថែសុំមេត្តាវិស័យជនីកណាចំពោះបញ្ហានេះគឺដោយសារក្នុងការដែលទាយព្រះលក្ខណៈព្រះបរមពោធិសត្វដែលព្រាហ្មណ៍បានលើកឡើងថាព្រះអង្គនឹងចេញទៅបួសហើយបានត្រាស់ជាព្រះពុទ្ធនោះអញ្ចឹងប្របីដាព្រះបាទសរិសធោទនៈព្រះអង្គទ្រង់បានជ្រាបសេចក្តីហ្នឹងហើយសាកសួរព្រាហ្មណ៍ហ្នឹងថាមូលហេតុអីបានជាបរិជ្ជបុត្ររបស់ព្រះអង្គនោះឯងនឹងចេញទៅបួសអញ្ចឹងព្រាហ្មណ៍ក៏បានឆ្លើយថាដោយសារតែឃើញនៅទេវទូតទាំង4គឺមនុស្សចាស់មនុស្សឈឺមនុស្សស្លាប់ហើយនឹងភេទអ្នកបួសអញ្ចឹងប្របីតាលោកមានបំណងចង់ឲ្យព្រះរាជបុត្រហ្នឹងនៅគ្រប់គ្រងព្រះនគរសោយរាជតអំពីប្របីតាហ្នឹងទៅអត់ចង់ឲ្យទៅបួសទេណាអញ្ចឹងដើម្បីកាត់បន្ថយដើម្បីបញ្ជិះព្រះអង្គក្នុងការនាំចិត្តឲ្យចេញទៅបួសនោះគឺដឹងថាកើតចេញពីទេវទូតទាំង4ហ្នឹងហើយក៏ចាត់តាំងសេនាមន្ត្រីកងពលទាំងអស់ហ្នឹងគឺឲ្យនាំគ្នារក្សាព្រះអង្គហ្នឹងហើយដោយបញ្ញត្តិថាហាមមិនឲ្យមនុស្សទាំង4ប្រភេទហ្នឹងទៅគៀកកិតទៅក្បែរព្រះអង្គទេមនុស្សចាស់មនុស្សឈឺមនុស្សស្លាប់ហ្នឹងគឺថាមិនឲ្យព្រះអង្គតតឃើញទោះបីជាព្រះបរមពោធិសត្វព្រះអង្គស្ដេចយាងទៅណាក៏ដោយណាគឺអ្នកដែលនៅថែរក្សាការពារព្រះអង្គហ្នឹងគឺនាំគ្នាទៅប្រកបប្រកាសនាំគ្នាទៅប្រាប់មនុស្សចាស់មនុស្សឈឺមនុស្សស្លាប់ហ្នឹងឲ្យចេញអំពីផ្លូវដែលជាទីទៅរបស់ព្រះបរមពោធិសត្វហ្នឹងតែម្ដងគណៈឲ្យសូម្បីតែភេទអ្នកបួសហ្នឹងក៏មិនអាចទៅក្បែរមិនអាចទៅចិត្តព្រះបរមពោធិសត្វបានដែរគឺដោយប្របីតានឹងឯងបានបញ្ញត្តិហាមប្រាមមិនឲ្យមនុស្សទាំងអស់នោះទៅចិត្តព្រះបរមពោធិសត្វគណៈគឺព្រោះតែខ្លាចព្រះបរមពោធិសត្វព្រះអង្គមានបតីធ្ងន់ទៅរកការចេញបួសគណៈបានជាចាត់មិនឲ្យមនុស្សទាំង4ហ្នឹងមកក្បែរព្រះអង្គគណៈសូមព្រះមហាថែព្រះអង្គនិមន្តជ្រាបសាធុសាធុព្រះអនុថែអញ្ចឹងបានន័យថាបើសិនជាព្រះបិតាព្រះបាទសិរីសុទ្ធោទនៈមិនខំប្រឹងប្រែងរក្សាដោយមាំមួនទេប្រកាសណាស់ថានឹងព្រះរាជអរោះនឹងបានប្រទះឃើញមនុស្សចាស់មនុស្សឈឺមនុស្សស្លាប់នឹងអ្នកបួសហ្នឹងហើយប៉ុន្តែដោយសារតែភាពមាំមួនភាពខ្ជាប់ខ្ជួនរបស់ព្រះមហាក្សត្រព្រះបាទសិរីសុទ្ធោទនៈទោះបីជាមមយ៉ាងណាទោះបីជាមើងម៉ាត់យ៉ាងណាក៏ទីបំផុតនៃចំណុចរបស់ព្រះរាជអរោះក៏ព្រះអង្គត្រូវបានទៅបួស
ដោយប្រទេសឃើញទេវទូតនឹងដដែលអញ្ចឹងនៅក្នុងសេចក្តីនេះហាក់បីដូចជាព្រះបិតានឹងដឹងថាបើទៅបួសប្រកបថាត្រាស់ជាពុទ្ធទៅហើយនៅក្នុងសំណួរទី70ហ្នឹងចង់បញ្ជាក់ថាចុះបើសិនជាព្រះសាស្តានៃយើងនៅសោយរាជសម្បត្តិនឹងបានស្ដេចចាក់ហើយបើសិនជាលោកយាងចេញទៅបព្វជានឹងបានជាព្រះសាស្តាឯកនៅក្នុងលោកបើយើងគិតពីប្រយោជន៍តើប្រយោជន៍ណាមួយច្រើនជាងប្រយោជន៍ណាមួយមួយជាស្ដេចចាក់ហើយមួយទៀតជាព្រះសាស្តាបានន័យថាជាព្រះពុទ្ធហើយហេតុអ្វីក៏បានជាប្របីដានឹងឯងតែងតែខាត់រាំងការពៀមិនឲ្យបុត្រនឹងចង់ទៅបួសដែលតាំងនៅក្នុងសេចក្តីសុខហៅថាបរមសុខបែរទៅជាខាត់ព្រះរាជអរោះនឹងឲ្យតាំងនៅក្នុងសេចក្តីសុខហៅថានៅក្នុងកាមសុខទៅវិញអញ្ចឹងសូមព្រះអនុថែមេត្តាវិស័យជានីនៅក្នុងសេចក្តីនេះបបិទ្ធព្រះមហាថេរដ៏ចម្រើនញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីទាំងឡាយចំពោះចំណុចនេះគឺសំគួរដល់ការពិចារណាទាំងអស់គ្នាថាការសោយរាជជាស្ដេចចក្រពត្តិហើយនឹងការបានត្រាស់ជាព្រះពុទ្ធហ្នឹងតើវាមានលក្ខណៈខុសគ្នាបែបណាមានប្រយោជន៍តិចច្រើនជាងគ្នានឹងយ៉ាងណាចំពោះការដែលព្រះអង្គបានសោយរាជជាស្ដេចចក្រពត្តិដែលមាននៅមហាសមុទ្រធំទាំង4ជាអាណាខេត្តណាបើសិនជាព្រះអង្គនៅគ្រងរាជជាស្ដេចចក្រពត្តិគ្រប់គ្រងទឹកដីដែលមានទ្វីបទាំង4មហាសមុទ្រទាំង4ជាអាណាខេត្តនោះនឹងបានធ្វើជាប្រយោជន៍ដល់មហាជននៅក្នុងទ្វីបនោះនោះបានត្រឹមតែសម្បត្តិមនុស្សនឹងសម្បត្តិសួទេវលោកតែប៉ុណ្ណោះគេថាដែលយើងរាប់ថាសម្បត្តិនេះគឺជាសម្បត្តិលោកយៈសុខតែប្រព័ន្ធនោះឯងវាអត់មានរួចផុតចាកទុកអត់មានប្រសាវិសេសក្រៃលែងជាងនឹងទៅទៀតទេក៏ប៉ុន្តែចំណែកបើសិនជាព្រះអង្គទ្រង់ចេញទៅបួសបានត្រាស់ដឹងជាព្រះពុទ្ធឯកនៅក្នុងលោកព្រះអង្គនឹងបានយាងទៅទេសនាប្រោសពពួកសត្វគ្រប់ទីគ្រប់កន្លែងឲ្យបានសម្រេចនៅសម្បត្តិទាំង3គឺសម្បត្តិមនុស្ស1សម្បត្តិទេពតា1សម្បត្តិព្រះនិព្វាន1តាមឧបនិស្ស័យតាមសេចក្តីជ្រះថ្លារបស់សត្វដែលរាប់ថាជាលោកុត្តរៈសុខគឺជាសុខដ៏ក្រៃលែងជាសុខដ៏ខ្ពង់ខ្ពស់ដែលជាលោកុត្តរៈសុខពោលគឺព្រះនិព្វាននឹងឯងជាសេចក្តីសុខជាងលោកយៈសុខណាប៉ុន្តែប្រញាតវងមានព្រះរាជបិតាជាដើមប្រាថ្នាចង់ឲ្យព្រះរាជអរោះរបស់ព្រះអង្គនឹងគឺជាអ្នកបន្តនៅព្រះរាជសន្តតិវង្សរបស់ព្រះអង្គទាំងមិនទ្រង់ជ្រាបផងថាការដែលបានត្រាស់ជាព្រះពុទ្ធជាប្រសាស្តាឯកនៅក្នុងលោកនេះនឹងប្រព្រឹត្តដើម្បីជាប្រយោជន៍និងសេចក្តីសុខដល់ត្រឹមណាផងមានន័យថាប្របីដារបស់ព្រះអង្គនឹងគឺលោកជាបុត្រជនលោកមិនដឹងថាតើពេលដែលបុត្ររបស់ព្រះអង្គត្រាស់ជាប្រពុតនឹងអាចញ៉ាំងប្រយោជន៍ឲ្យសម្រេចដល់សត្វលោកត្រឹមណាអាចដឹកនាំមនុស្សឲ្យបានដល់នៅសេចក្តីសុខត្រឹមណាទេគឺប្របីដាលោកអត់បានដឹងអំពីតម្លៃនៃលោកុត្តរៈសុខនឹងទេគឺថាហេតុដូច្នេះហើយបានជាព្រះអង្គទ្រង់ខិតខំយ៉ាងមាំទាំយ៉ាងម៉ឺងម៉ាត់ការពារមិនឲ្យព្រះរាជរស់របស់ព្រះអង្គនឹងទ្រង់ចេញសាងភ្នោះណាសូមបកស្រាយប៉ុណ្ណេះសូមព្រះមហាថេរព្រះអង្គនិមន្តជ្រាបសាធុសាធុសាធុកណាប្របីណាស់នៅក្នុងចំណុចនេះពុទ្ធបរិស័ទញោមញាតក៏អាចជ្រាបនឹងយល់ដឹងថាចុះហេតុអីក៏ប្របីដាខាត់ទៅអីបើបានទៅបួសត្រាស់ដឹងជាពុទ្ធនឹងលក្ខណៈពិសេសក្រៃលែងទៅហើយសម្រាប់សត្វលោកអញ្ចឹងបានន័យថាប្របីដានឹងមានគំនិតមិនចង់ឲ្យកូននឹងបានត្រាស់ជាពុទ្ធបានជាចង់ខាត់ឥឡូវនឹងបានយល់ហើយថាដោយសារធម្មតាទេបញ្ញាបឋជនប្របីដារបស់ព្រះអង្គក្នុងកាលនោះនៅជាបឋជនបានន័យថានៅឃើញថាកាមសុខនឹងគឺឲ្យតែបានក្រុងរាជឡើងជាស្ដេចចក្រពត្តិទៅហើយគឺបានន័យថាអ្វីអ្វីសម្បូរហោហៀព្រះចបុត្ររបស់ខ្លួននឹងគឺអស្ចារ្យបានន័យថាបើយើងប្រៀបធៀបទៅថាយើងគិតតែនៅក្នុង
យើងថានៅត្រឹមខេត្តផ្សារមួយចោះឧទាហរណ៍ថានៅត្រឹមទីផ្សារមួយនៅរួមស្រុកនឹងទីផ្សារមួយយើងថាផ្សារនេះគឺអស្ចារ្យណាស់មានលក់ដូររបស់របរសពគ្រប់ទំនើបទំនើបល្អល្អប៉ុន្តែយើងអត់បានទៅផ្សារនៅទីរួមខេត្តតទៅអាទីរួមស្រុកប៉ុណ្ណឹងដល់អាទីរួមខេត្តនោះគាត់ទៅពិសេសវិសាលអស្ចារ្យចុះតម្រាំទៅដល់រាជធានីមិនដឹងវាអស្ចារ្យប៉ុណ្ណាទៀតអញ្ចឹងបានន័យថាក្នុងកាលនោះព្រះរាជបិតារបស់ព្រះអង្គនឹងគឺបានន័យថាយល់ថាការមកសុខនឹងគឺសុខណាស់ក្រៃលែងណាស់សបោហោហៀណាស់រឿងអីឲ្យកូនទៅបួសត្រាស់ដឹងជាពុទ្ធតើនឹងបានប្រយោជន៍អ្វីសម្រាប់ការតាំងនៅក្នុងព្រៃឬក៏យកវត្តជាទីជំរកអាស្រ័យរបស់អ្នកបួសចុះបើសិនជាស្ដេចចាក់នៅក្នុងរាជសម្បត្តិទៅមិនអស់ចាក្រៃលែងទៅហើយហ្នឹងហើយជាការយល់របស់ព្រះរាជបិតាមិនមែនបានន័យថាព្រះអង្គគ្មានបំណងឲ្យទៅបួសទេក្រោយមកពេលដែលព្រះបរមសម្ពុទ្ធព្រះអង្គត្រាស់ដឹងហើយសម្ដែងធម៌ប្រុសឲ្យបានដឹងថាសេចក្តីពិសេសក្រៃលែងរបស់ព្រះរាជបុត្រដែលបានទៅបួសត្រាស់ដឹងជាពុទ្ធគឺថាពិសេសឯងអញ្ចឹងហើយបានកើតចិត្តជ្រះថ្លាសប្បាយប្រតីថាកូនរបស់ខ្ញុំនឹងបានជាពុទ្ធមួយព្រះអង្គដែលចម្លងសត្វលោករាប់សែនរាប់កោតអ្នកឲ្យទៅរកត្រៃគឺព្រះនិព្វានអញ្ចឹងហើយនេះជាមូលហេតុដែលចំណុចបានស្ដាប់ពីព្រះអនុថែមបាញ់មិញគឺតាក់ទិនរឿងថាប្របីដានឹងខាំងឃាខាត់មិនអោយចាស់មិនអោយឈឺមិនអោយនៅបោះណាមួយចិត្តព្រះរាជអរោះបានដោយសារហេតុហ្នឹងក្រោយមកទៅបានត្រាស់ដឹងជាពុទ្ធបានមានប្រតីសបាយវិញណារីករាយវិញក្នុងពេលដែលពុទ្ធលោកសំដែងពធប្រុសមនុស្សទាំងឡាយនៅក្នុងក្រុងកបិលវត្ថុបុរីអីហ្នឹងភាពអស្ចារ្យថ្លៃថ្លាចំពោះការញ៉ាំងការផ្សះផ្សានៅព្រះរាជវង្សានុវង្សអីហ្នឹងដោយអនេកបរិយាយដោយយៈមកបរិហាអីផ្សេងផ្សេងឮតែព្រះរាជអរោះរបស់ខ្លួនអញ្ចឹងសបាយប្រតីរីករាយអញ្ចឹងហើយនេះជាបញ្ហាជាហេតុនៅក្នុងសំណួរបន្តសំណួរទី71នៅក្នុងការនោះព្រាហ្មណ៍8នាក់បានទាយលក្ខណៈថ្វាយព្រះបរមពុរិស័ទព្រះសិទ្ធត្ថឬក៏ព្រះអង្គិរសៈចុះនៅក្នុងព្រាហ្មណ៍8នាក់នោះព្រាហ្មណ៍ប្រមាណអ្នកដែលស្លាប់បាត់ទៅដែលអត់ទាន់ការត្រាស់ដឹងរបស់ព្រះពុទ្ធហើយនៅសល់ព្រាហ្មណ៍ប្រមាណអ្នកដែរដែលបួសទាន់ព្រះសម្មាសម្ពុទ្ធបានចេញសាងបព្វជិះនិងបានត្រាស់ដឹងជាព្រះពុទ្ធសូមព្រះអនុថែមេត្តាវិសេចនា